ពួកអាយស៊ីសបាយចិត្តនឹងសង្គ្រាមនៅអ៊ុយក្រែនហើយថានេះជាទណ្ឌកម្មរបស់ព្រះចំពោះពួកអឺរ៉ុបដែលធ្វើសង្គ្រាមប្រឆាំងនឹងសាសនាបងប្អូនជាទីគោរពរាប់អានឥឡូវនេះរុស្ស៊ីបានធ្វើបានហើយបានជួលក្រុមអាយស៊ីមកធ្វើការងារមួយដែលសំខាន់បំផុតគឺការធ្វើសង្គ្រាមប្រឆាំងនឹងអ៊ុយក្រែន ករណីនេះផងដែរកំពុងតែធ្វើឲ្យពិភពលោកមានការព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីលោកប្រធានាធិបតីពូទីនបានជួលក្រុមអាយស៊ីដែលមកពីប្រទេសសេរីមកធ្វើការប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនករណីនេះផងដែរករណីដែលពូទីនធ្វើបែបនេះដោយលោកជុលថាក្រុមអាយស៊ីទាំងនេះមានសមត្ថភាពវ៉ៃស្មើជើងមិនចាំបាច់ពិបាកទេដោយរុស្ស៊ីមានសមត្ថភាពផ្នែកជើងអាកាស ដូច្នេះផ្នែកវ៉ៃស្មើជើងរុស្ស៊ីនឹងប្រើក្រុមទាំងនេះដើម្បីឲ្យចាត់ការអ៊ុយក្រែនយ៉ាងណាក៏ដោយចំពោះបញ្ហាដែលកំពុងតែកើតមានឡើងធ្វើឲ្យពិភពលោកកាន់តែមានការព្រួយបារម្ភឡើងព្រួយបារម្ភឡើងចំពោះបញ្ហាដែលកើតមានឡើងនេះនៅក្នុងប្រទេសអ៊ុយក្រែនក្រុមអាយស៊ីបានសរសើរសង្គ្រាមអ៊ុយក្រែនថាការដាក់ទណ្ឌកម្មដ៏ល្អឥតខ្ចោះពីព្រះសម្រាប់លោកខាងលិចដែលខ្លួនសង្ឃឹមថា នឹងបំផ្លាញខ្មាំងសត្រូវនៃសាសនាអ៊ីស្លាមក្រុមភេរវកទាំងនេះបានចាត់ទុកការឈ្លានពានរបស់រុស្ស៊ីមកលើប្រទេសជិតខាងរបស់ខ្លួនជាពួកធ្វើសង្គ្រាមប្រឆាំងនឹងសាសនានិងកំពុងតែវាយពួកគេឲ្យធ្វើសង្គ្រាមប្រឆាំងនឹងសាសនានៅក្នុងតំបន់នេះនៅក្នុងអត្តបទមួយពេញដែលនៅក្នុងទំព័ររបស់សារព័ត៌មានអល់ណាប៉ារបស់ខ្លួន ពួកគេនឹងបាននិយាយផងដែរថាប្រជាជនមូស្លីមនឹងមិនគួរចូលរួមភាគីសង្គ្រាមនេះទេហើយបានព្យាករអំពីផលវិបាកធំធំបទវិភាកនិងវិចារណកថានេះគឺជាការនិយាយអ្វីដែលកំពុងតែកើតមានឡើងសពថ្ងៃនេះដែលជាសង្គ្រាមមួយដែលកំពុងតែផ្ទុះឡើងដោយផ្ទាល់រវាងពួកអ្នកធ្វើសង្គ្រាមប្រឆាំងនឹងសាសនាគ្រីនិងអូតង់ឬក៏ អូសូដងរបស់រុស្ស៊ីនិងអ៊ុយក្រែនគឺជាឧបករណ៍មួយនៃការដាក់ទណ្ឌកម្មរបស់ព្រះសម្រាប់ពួកគេដោយដែលបានពិពណ៌នានៅក្នុងគម្ពីរកូអានមិនយូប៉ុន្មានឬក៏ឆាប់សង្គ្រាមរុស្ស៊ីអ៊ុយក្រែននេះគ្រាន់តែជាការចាប់ផ្ដើមនៃសង្គ្រាមបន្ទាប់រវាងប្រទេសនិងសាសនា ហើយរូបភាពនៃការបំផ្លិចបំផ្លាញនិងការបាត់បង់ជីវិតដែលយើងបានឃើញនេះវាគ្រាន់តែជាទិដ្ឋភាពតូចមួយមួយជ្រុងអំពីស្ថានភាពសង្គ្រាមដ៏ធំដែលមិនទាន់ចាប់ផ្ដើមតែប៉ុណ្ណោះក្រុមអាយស៊ីបានបន្ថែមថាការលុកលុយនេះគឺមិនអោយពួកគេនឹងភ្ញាក់ផ្អើលនោះទេដោយនិយាយថាវាជាស្ថានភាព នៃការប្រកួតប្រជែងកាន់តែខ្លាំងឡើងៗរវាងអាមេរិកនិងរុស្ស៊ីដើម្បីឲ្យគ្រប់គ្រងប្រទេសនៅតំបន់អឺរ៉ុបខាងកើតជាពិសេសនោះគឺបន្តពីគោលនយោបាយគ្រប់គ្រងនឹងទប់ទល់ដែលអាមេរិកបានអនុវត្តហើយក្រុមជ្រុងគ្រប់ជ្រោយដែលអ៊ីស្លាមនិយមទាំងនេះកំពុងតែជជែកវែកញែកថាតើវាត្រូវជើងភាគីមួយណានៅក្នុងសង្គ្រាមនេះពូទីនបានបង្ហើបសម្ព័ន្ធភាព ជាមួយនឹងលោកបាសាអាសានប្រឆាំងនឹងអាយស៊ីនៅក្នុងសង្គ្រាមស៊ីវិលសេរីហើយលោកវូឡូឌីមៀសស្លែនស្គីគឺជាជនជាតិស្វីតហើយក្រុងអ៊ុយក្រែនជាសមាជិកនៃសម្ព័ន្ធសកលដើម្បីកម្ចាត់អាយស៊ីនៅក្នុងនោះផងដែរឥឡូវនេះក្រុមអាយស៊ីបានបង្ហាញចំហររបស់ខ្លួនយ៉ាងច្បាស់ដោយសង្ឃឹមថានឹងមាន ការបំផ្លិចបំផ្លាញទាំងស្រុងលើភាគីទាំងសងខាងដែលនឹងបញ្ចេញជាភាពពពួរជាសកលនឹងនាំឲ្យពួកលោកខាងលិចដួលរលំក្រុមភេរវកដែលនិយាយដែលថាការលុកលុយនេះគឺជាការដាក់ទណ្ឌកម្មដ៏អស់សំណើចលើពួកគេចំពោះការមិនជឿទៅលើព្រះដ៏មានមហិទ្ធិឫទ្ធិដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា